ដើម្បីពិចារណាទីបាញ់ព្រមទាំងមន្ត្រីក្រមអាវាតបានអញ្ជើញចូលរួមកាន់បិណ្ឌអវេនទី9នៃពិធីបុណ្យភ្ជុំបិណ្ឌនៅឯវត្តបទុមវតីផងដែរសម្តេចបិជ័យសេនាទីបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនាយប្រឹក្សាធិការប្រាំបួនខែកញ្ញាឆ្នាំ2021រួមជាមួយអាយ៉ាដាមលោកជំទាវនាយឧត្តមសេនីយ៍ជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការថ្នាក់ដឹកនាំក្រសួងការពារជាតិព្រមទាំងមន្ត្រីក្រមអាវាត នឹងប្រជាពលរដ្ឋដែលជាពុទ្ធបរិស័ទចំណុះជើងវត្តជាច្រើនរូបបានអញ្ជើញចូលរួមកាន់បិណ្ឌវេនទី9នៃពិធីបុណ្យភ្ជុំបិណ្ឌនៅវត្តបទុមវតីរាជធានីភ្នំពេញបន្ទាប់ពីបានគោរពថ្វាយផ្កាភ្ញីបូជាទីនធូបចំពោះព្រះពុទ្ធព្រះសម្មាសម្ពុទ្ធនិងអ្នកម្សិការព្រះរតនត្រ័យទៅតាមគន្លងព្រះពុទ្ធព្រះធម៌សម្មាសម្ពុទ្ធរួចមកសម្តេចបិជ័យសេនាទីបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិ រួមជាមួយអាយ៉ាដាមលោកជំទាវព្រមទាំងប្រជាពលរដ្ឋដែលជាពុទ្ធបរិស័ទបានបាងស្កលនិងរាប់បាទឧទ្ទិសកុសលដល់ដួងវិញ្ញាណក្ខន្ធបុព្វការីជនមានមេដាបិតាជីដូនជីតានិងញាតិតកាទាំង7សណ្ដានដែលបានបែកបាក់ចែកឋានទៅកាន់លោកខាងមុខព្រមទាំងឧទ្ទិសកុសលជូនដល់ដួងវិញ្ញាណក្ខន្ធបុព្វបុរសយុទ្ធជនយុវនារីនៃកងយោធាពលខេមរៈភូមិន្ទដែលបានលះបង់អាយុជីវិតដើម្បីបុព្វហេតុជាតិមាតុភូមិ និងបងប្អូនប្រជាពលរដ្ឋដែលបានបាត់បង់អាយុជីវិតនៅក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតនិងបានបួងសួងផងដែរសូមឲ្យថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធកងយោធាពលខេមរៈភូមិន្ទនិងប្រជាពលរដ្ឋកម្ពុជាទាំងអស់នៅទូទាំងប្រទេសជាតិណាចាកម្ពុជាទទួលបាននិងជួបតែសេចក្តីសុខចម្រើនគ្រប់គ្រប់គ្នានិងប្រទេសជាតិមានសុខសន្តិភាពជារៀងរហូតតរៀងទៅ នៅក្នុងពិធីបុណ្យកាន់បិណ្ឌវេនទី9នេះសម្តេចបិជ័យសេនាទីបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិបានអ្វីប្រគេនតយ្យទាននិងគ្រឿងឧបភោគបរិភោគជាច្រើនមុខជូនដល់ព្រះសង្ឃវត្តបទុមវតីនីឱកាសនោះរួមមានអង្គរ500គីឡូក្រាមត្រីខកំប៉ុង200កេសមី40កេសទឹកបរិសុទ្ធ20កេសទឹកក្រូច20កេសថ្នាំពេទ្យ1កេសសៀវភៅធម៌1កេសព្រមទាំងបច្ច័យប្រាក់រៀលមានចំនួន56លានរៀល ប្រាក់ដុល្លារមានចំនួន11,500 បាត។